យើងសិក្សាទៅលើ Node.js ចឹងដើម្បី check install setup Node.js បានគឺយើងអាច install ទៅយើងវាយ node Node.js download ឬក៏ install ហ្នឹងទៅឬក៏ download ចឹងទៅចឹងគ្នាយើងចូលមក Node.js យើង download មកចឹងយើងចុច click download នេះសម្រាប់ Windows តែបើគ្នាយើងចង់ download ប្រើ terminal ក៏បានដែរចឹងយើងអាចប្រើ terminal download ក៏បានដែរ check ថា git របស់យើង node របស់យើងមាននៅក្នុង git នៅចឹងយើងប្រើយើងគាត់ check មកយើង check ថា node version អូខេ node .v មកចឹងនេះ version node របស់ខ្ញុំគឺមានស្រាប់ហើយចឹងខ្ញុំមិនបាច់ចាំ install វាទៀតទេឬក៏អូខេអញ្ចឹងបន្ទាប់ពីយើង install node របស់យើងបានហើយអញ្ចឹងយើងមក create ជាមួយនឹងអីគេ create ជាមួយនឹង React Native app របស់យើងអញ្ចឹងដោយសារយើងប្រើជាមួយនឹង Expo អញ្ចឹងគ្នាយើងអាចបើកជាមួយសូមបើកជាមួយនឹង Git Bash CLI ទៅអូខេចឹងខ្ញុំធ្វើការ install ជាមួយនឹង package ថ្មីឬក៏ create project app ជាមួយ Expo អញ្ចឹងខ្ញុំអាចប្រើជាមួយនឹងអីគេខ្ញុំអាចប្រើជាមួយនឹង npx create.expo and .app បន្តមកទៀតខ្ញុំប្រើជាមួយនឹងឈ្មោះ app របស់ខ្ញុំអញ្ចឹង app របស់ខ្ញុំដំបូងមកគេគឺយើង build ទៅលើ UI pad របស់យើងត្រូវអញ្ចឹងធ្វើការដាក់ pad ទៅpad ចឹងណាអូខេអញ្ចឹងpad របស់យើង pad app ចឹងទៅ pad app so អញ្ចឹងនៅ pad app របស់យើងខ្ញុំចុច enter មកអញ្ចឹងវានឹង create project ជាមួយ expo របស់យើងឲ្យយើងអញ្ចឹងចុច yes អញ្ចឹងវានឹង create project មក package ហ្នឹងមកហើយអញ្ចឹងខ្ញុំជ្រើសរើសយកexpo ខាងក្រោមនេះ Learning Expo Go SDK 24ដែលឲ្យវាត្រូវជាមួយនឹង version របស់ app ទូរស័ព្ទខ្ញុំ so enter អូខេអញ្ចឹងវានឹង install app មកយើងហើយអញ្ចឹងវា npm install ទាំង package មកទាំងអស់នេះ so អូខេអញ្ចឹងនៅពេលដែលយើង install ហើយគឺវាចេញបែបនេះហើយអញ្ចឹងនេះ node របស់យើងហើយអូខេអញ្ចឹងនៅពេលដែលយើង install ហើយគឺវាចេញបែបនេះហើយអញ្ចឹងនៅពេលដែលយើងបើក app របស់យើងអញ្ចឹងយើងកំពុងតែឈរនៅលើ folder native app របស់យើងឥឡូវហើយអញ្ចឹងយើងចូលទៅ cd app របស់យើងមកអញ្ចឹងនេះគេមាន command follow command របស់គេទៅនាងចង់ run Android ឬក៏ iOS នាងគាត់វាយប៉ុណ្្នឹងទៅអូខេអញ្ចឹងខ្ញុំធ្វើការ run ជាមួយនឹងខ្ញុំ open សិន cd pad .app អូខេអញ្ចឹងខ្ញុំចូលមកទៅលើចូលទៅលើ app ខ្ញុំហើយ so អញ្ចឹងខ្ញុំនឹងបញ្យល់គ្នាយើងនីមួយអញ្ចឹងExpo app គ្នា download install ហើយទៅអត់ so អញ្ចឹងយើងមកយល់ដឹងពី project structure របស់យើងចំពោះ app នេះវិញ folder app project structure របស់យើងចំពោះ app នេះវិញមានន័យថាជាកន្លែងមួយ screen ឬក៏ជា route សម្រាប់ឲ្យវា អាច click node ទៅ text បានអីចឹងទៅតោះណាអញ្ចឹងអាកន្លែងនេះយើងនឹងអាចលុបចោលវិញគ្រាន់តែយើងទៅសេយើងមើលទេយើងអាចនឹង create សារថ្មី node module ហើយជា template for expo គឺវាចេញមកបែបហ្នឹងអញ្ចឹងកន្លែងហ្នឹងកន្លែង app ហ្នឹងគឺជា screen ឬក៏ route ដែលយើងអាចប្រើវាបានបន្តមកទៀតយើងចូលដល់ component អញ្ចឹងក្នុង component នេះយើងអាច create UI ដើម្បីយើងអាច reusable ផុស UI របស់យើងបានតោះណាហើយ constant ក៏ដូចគ្នា constant គឺជាការ sell value ឬក៏ starter data របស់យើងចេញពី TypeScript នេះយើងមាន data របស់យើងចង់ set color set text របស់យើង font បែបម៉េចអីបែបម៉េចគឺយើងយកមកចេញពី constant អាហ្នឹងគឺជា sum របស់យើងឬក៏យើងអាចប្រើជាមួយនឹង image ចេញពីអា constant របស់យើងនឹងបាទអញ្ចឹងមានថាកន្លែងហ្នឹងគឺជា sell value ឬក៏ starter data របស់យើងបន្តមកទៀតយើងយល់ដឹងពីអានេះហើយ util យើងអត់ទាន់បានបង្កើតទេអញ្ចឹងនៅក្នុង constant វាអាចមាន util ដែរ so ដោយសារអានេះយើងអត់ទាន់មាន util យើងមកអត់ទាន់និយាយដល់ util ទេ
ចឹងយើងអាច create project create folder ចឹងយើង create folder មួយឈ្មោះថា sorry ចឹងយើង create folder មួយឈ្មោះថា util អញ្ចឹងក្នុង util ហ្នឹងវាជា helper ឬក៏ helper function ឬក៏ share logic នៅពេលដែលគ្នាយើងសរសេរ logic ឧទាហរណ៍ថាមានclick ប៊ូតុងហ្នឹងទៅឲ្យវា redirect ទៅណាយើងយកអា util logic របស់យើងឬក៏ logic for business ហ្នឹងគេអាចសរសេរ send QR code payment អីក្នុង util ហ្នឹងបានមួយទៀតយើងតាក់ទងជាមួយនឹង asset អញ្ចឹង asset គឺជាកន្លែងដាក់ icon ឬក៏ image របស់យើងហ្នឹងអញ្ចឹងគឺយើងអាចឃើញនេះជា image ជា icon សម្រាប់យើង set ទៅលើ package របស់យើងអូខេហើយមួយទៀតយើងនិយាយពីនេះpackage lock JSON package lock JSON នេះយើងសម្រាប់មើលឈ្មោះ app របស់យើងគឺយើងឃើញថាខាងលើនេះជា app application របស់យើងវាមាន version ម៉ាន 1.00 នេះយើងទៅមាន lock file version មាន request through ហើយ package របស់យើងមានឈ្មោះដូចយើងប្រើ version អី dependency យើងប្រើ export vector icon ប្រហែលចុចអីយើងទៅអញ្ចឹងអាហ្នឹងវាអត់សូវសំខាន់ទេនៅពេលដែលយើងចេញធ្វើការគឺច្រើនគេអត់ប្រើវាទាំងអស់ទេគឺគេ create តាចំនួនប្រហែលដែលគេត្រូវប្រើទេអញ្ចឹងអានេះគ្នាយើងមិនបាច់ចាំមើលទេហើយនេះមក package របស់យើងអញ្ចឹងនៅក្នុង package នេះតិចទៀតយើងនឹងអាច create ថ្មីក៏បានយើងប្រើចំនួនដែលវា set មកក៏បានដែរអញ្ចឹងអាកន្លែង start នេះកន្លែង start នេះមានថានៅពេលដែលយើង run យើងចង់ change អាកន្លែង export start នេះទៅជាអីគេក៏បានដែរមានថាយើងអាចសរសេរវាទៅជា run time ក៏បានឬក៏ export start ចឹងទៅក៏បានដែរតោះនេះអញ្ចឹងនៅពេលដែលយើង run npm ទៅយើងអាច start បានហើយអញ្ចឹងដើម្បីឲ្យ start បានយើងត្រូវ type អា command នេះ export start ដើម្បីឲ្យ app របស់យើង run ដើរបានតោះណាអញ្ចឹងអានេះជា version របស់ script របស់យើងហើយមាន dependency ដែលយើងត្រូវ add បន្ថែមទៀតអូខេអញ្ចឹងគ្នាយើងអាចឃើញបានហើយអញ្ចឹងគ្នាយើងនិយាយថា app របស់យើងគឺបាន install មកស្រាប់ហើយអញ្ចឹងខ្ញុំធ្វើការបង្កើតជាមួយនឹង feature ថ្មីឥឡូវខ្ញុំសូមលុបអា JSON ដែលយើងអត់ប្រើនេះចោលទៅអូខេអានេះនៅក្នុងនេះតែ sorry អូខេតែអញ្ចឹងអា JSON ដែលយើងអត់ប្រើហ្នឹងយើងលុបចោលទៅហើយមួយទៀតខ្ញុំបង្កើតជាមួយនឹង folder មួយទៀតឈ្មោះ type អញ្ចឹង type នេះសម្រាប់ store ជាមួយនឹង type TypeScript របស់យើងតោះណាអូខេ TypeScript អញ្ចឹងសម្រាប់ store ជាមួយនឹង TypeScript របស់យើងអញ្ចឹងក្នុង TypeScript ហ្នឹងយើងអាចសរសេរcreate ជា file មួយសម្រាប់ set ទៅលើឆ្មារបស់យើងឬក៏ឆ្កែរបស់យើងប្រភេទឆ្កែរបស់យើងមាន character បែបម៉េចមាន ID អីគេមានឈ្មោះអីគេ type អាយុប្រមាណអីចឹងអាហ្នឹងកន្លែងហ្នឹងជា type យើងដាក់ជាមួយ TypeScript របស់យើងសរសេរ so អូខេអញ្ចឹងនៅក្នុង util យើងអាចប្រើជាមួយនឹងAPI យើងបានយើងអាច create file តាក់ទងជាមួយ API auth ជាមួយនឹង authentication ឬក៏ store data បន្តិចតួចសិនទៅអូខេ so អញ្ចឹងយើងអាច test ខ្លាំងជាមួយនឹង export របស់យើងទៅអញ្ចឹងយើង npx npx export start បន្ទាប់មកវានឹងដើរ start ជាមួយនឹង Metro Blender របស់យើងហើយ so អញ្ចឹងនៅក្នុងនេះដែរវានឹង send QR code ឲ្យយើងហើយអញ្ចឹងខ្ញុំធ្វើការអីគេខ្ញុំធ្វើការបើកទូរស័ព្ទរបស់ខ្ញុំនៅពេលដែលខ្ញុំ install ហើយមានន័យថាម៉េចខ្ញុំ install app របស់ខ្ញុំហើយអញ្ចឹងខ្ញុំចូលទៅ export ហើយខ្ញុំចូលទៅ cameras ហើយខ្ញុំ scan ហើយចុច click open មកឃើញថាតិចទៀតវានឹង show app ឲ្យខ្ញុំមើលនេះអញ្ចឹង app របស់យើងដើរហើយនៅលើនេះក៏វា load ដែរគ្នាឃើញទេអញ្ចឹងនៅពេលដែលវា install ពេញ package ហ្នឹងចូលទៅលើទូរស័ព្ទរបស់យើង UI component native UI ហ្នឹងវានឹង load show home page ឬក៏ app.js ឲ្យយើងហើយអញ្ចឹងវាពេញ100ហើយនេះគ្នាឃើញថាវានឹង load ពាក្យថា hello world ហើយមាន file
route អីចឹងទៅតោះនេះអូខេ so អញ្ចឹងយើងត្រឹមនឹងសិនវីដេអូក្រោយយើងនឹងនិយាយទៅលើ project របស់យើងតទៀត